ទស្សនិកជនជាទីមេត្រីនៅថ្ងៃទី6ខែកញ្ញាឆ្នាំ2022សម្តេចជហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានប្រមានបុគ្គលឈ្មោះហ៊ុនវិបុលដែលបានឡំខ្លួនជាប្អូនជីដូនមួយរបស់សម្តេចឲ្យបញ្ឈប់សកម្មភាពបោកប្រាស់ជាបន្តបើមិនចង់មានរឿងសម្តេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានៅថ្ងៃទី6ខែកញ្ញាឆ្នាំ2022នេះបានប្រមានបុគ្គលម្នាក់ឈ្មោះហ៊ុនវិបុលដែលបានឡំខ្លួនធ្វើជាប្អូនជីដូនមួយរបស់សម្តេចឲ្យបញ្ឈប់សកម្មភាពបោកប្រាស់ជាបន្តបើមិនចង់មានរឿងសម្តេចនាយកហ៊ុនសែនបានបញ្ជាក់ថាពិតជាធ្លាប់មានប្អូនជីដូនមួយម្នាក់មានឈ្មោះថាហ៊ុនវិបុលពិតមែនតែត្រូវបានពួកប៉ុលពតសម្លាប់តាំងពី44ឆ្នាំមុនមកម្ល៉េះសម្តេចនាយកហ៊ុនសែនបានបង្ហោះរូបភាពជនបោកប្រាស់និងសរសេរយ៉ាងដូចនេះថាដើម្បីបញ្ចប់នៅសកម្មភាពបោកប្រាស់របស់ឈ្មោះហ៊ុនវិបុលដែលបានឡំខ្លួនថាជាប្អូនជីដូនមួយរបស់ខ្ញុំនៅពេលនេះខ្ញុំសូមបញ្ជាក់ជូនថាខ្ញុំពិតជាមានប្អូនជីដូនមួយម្នាក់ដែលមានឈ្មោះថាហ៊ុនវិបុលពិតមែនតែប្អូនប្រុសរបស់ខ្ញុំត្រូវបានពួកប៉ុលពតសម្លាប់តាំងពី44ឆ្នាំមុនមកម្ល៉េះក្មួយរបស់ខ្ញុំបានណែនាំហ៊ុនវិបុលតាមរយៈទូរស័ព្ទពីរលើកមកហើយតែមនុស្សនេះនៅតែបន្តតាំងខ្លួនជាប្អូនជីដូនមួយរបស់ខ្ញុំខ្ញុំមិនព្រមឈប់ដែររឿងនេះអាចបង្កឲ្យមានការភាន់ច្រឡំថាខ្ញុំជាមនុស្សមិនរាប់អានបងប្អូនបងប្អូនជនរួមជាតិបានដឹងហើយថាខ្ញុំបានក្រាញ់នៅនីលរួមរស់នៅជាមួយនឹងប្រជាជនគ្រប់កលតិសៈនិងគ្រប់ស្រទាប់វណ្ណៈនៅក្នុងសង្គមដោយគ្មានការរើសអើងនិយាយមួយបែបខ្ញុំគឺជាមនុស្សរាប់អានញាតិហើយអ្វីខ្ញុំបែរជាបោះបង់ប្អូនជីដូនមួយម្នាក់ដែលខ្ញុំនឹកគេទាំងយប់ទាំងថ្ងៃទៅវិញសូមប្អូនហ៊ុនវិបុលបញ្ឈប់សកម្មភាពបោកប្រាស់ត្រឹមនេះចុះបើមិនចង់មានរឿង